ហេតុអ្វីប្រជាកសិករចាំបាច់ត្រូវប្រើកំបោរសកសិកម្មសម្រាប់ដំណាំស្រូវជាពិសេសលើដំណាំស្រូវប្រាំងការប្រជីគីមីក្នុងបរិមាណច្រើនពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យប្រជាកសិករប្រឈមនឹងបញ្ហាជាច្រើនស្រូវប្រឈមនឹងមេរោគជាច្រើនដូចជាមេរោគក្រាមេរោគផ្សិតមេរោគរលាកនិងមេរោគដែលបង្កដោយពពួកបាក់តេរីមិនល្អជាច្រើនដោយបរិមាណជីកើនពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យដីកាន់តែហឹរកាន់តែក្តាំងរឹងនិងកើនជាតិអាស៊ីតខ្ពស់ស្រូវពិបាកលូតលាស់កោសិកាឫសនិងទទួលរងពីការវាយប្រហារពពួកចៃពពួកសត្វល្អិតជាច្រើនប្រភេទដូចនេះដើម្បីបញ្ជះនៅបញ្ហានិងការចំណាយលុយដ៏ច្រើនទៅលើថ្នាំមេរោគថ្នាំកម្ចាត់សត្វល្អិតនិងបរិមាណជីគីមីខ្ពស់នោះកំបោរសដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើន pH បន្សាបជាតិអាស៊ីតក្នុងដីកម្ចាត់បាក់តេរីមិនល្អជាពិសេសពពួកក្រានិងផ្សិតក្នុងដីជួយកាត់បន្ថយនិងកម្ចាត់ពពួកសត្វល្អិតធ្វើឲ្យស្រូវមានកោសិកាឫសរឹងមាំនិងបឺតស្រូបសារធាតុចិញ្ចឹមពីក្នុងដីនិងពីក្នុងជីបានយ៉ាងល្អទទួលបានសារធាតុកាល់ស្យូមនិងបំលែងសារធាតុតាមរយៈការបឺតស្រូបសារធាតុផូស្វ័រជួយឲ្យដីមានអតិសកុមប្រាណល្អនិងធ្វើឲ្យស្រូវមានភាពរឹងមាំធន់នឹងធាតុអាកាសកសិករគួរតែប្រើកំបោរសនៅក្នុងក្របខ័ណ្ឌបច្ចេកទេសដើម្បីទទួលបាននូវផលចំណេញខ្ពស់ដោយហេតុថាកំបោរសកសិកម្មនេះមានតម្លៃទាបប៉ុន្តែមានគុណសម្បត្តិច្រើនមហាសាលប្រឹក្សាយោបល់ពីបច្ចេកទេសនិងបរិមាណនៅក្នុងការប្រើប្រាស់និងទទួលបានតម្លៃល្អនិងលក្ខខណ្ឌនៅក្នុងការដឹកជញ្ជូនដល់ទីតាំងទូរស័ព្ទនិងលេខ Telegram ខាងក្រោម012 45 65 65 068 42 0808